ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតនៅនេះពនុកចាញ់តាចាបាទគឺលោកថ្វាយខ្ញុំត្រាក់គេពីនេះហើយជាព្រះរាជបុត្រឈិនយ៉ាងផងមានរូបរាងដូចជាមនុស្សស្រីម្នាក់អញ្ចឹងចាំមិននឹងខ្ញុំមិនតាន់បានគូផងក៏យំហើយឯងអាយខ្ញុំមើលលំពេញរបស់ឯងបន្តិចបានទេចង្គមខ្លាកាចលំពេញប្រហានិកស្មានមិនដល់ថាបែរជាលាក់ខ្លួននៅក្នុងដៃរបស់ក្មេងម្នាក់សោះណូអ្នកចាស់ទៅបាត់ហើយ
សំបីតឯងក៏មានស្នាមប្រេះដែរលោកស្គាល់លំពេញរបស់ខ្ញុំហ៎ប្រកាសជាស្គាល់ហើយនៅលើរៀនទេវតានោះមានឈ្មោះជាច្រើនខ្ញុំចាំបានទាំងអស់ពួកយើងធ្លាប់ផឹកស្រាជាមួយនឹងគ្នាលើកដៅប្រយុទ្ធជាមួយនឹងគ្នាសំសួរថាលោកម្ចាស់គឺជាទេវតាបៃឈិនម្ចាស់របស់ហៅហានពេលវេលាកន្លងហួសទៅដើរហើរគ្រប់ទីកន្លែងអើក្រោះនៅដូចដើមលោកមិនចាំបាច់ភិតភ័យពីទីខ្ញុំគ្រាន់តែមើលមើលមិត្តចាស់តែប៉ុណ្ណោះលោកឈ្មោះថាអាជីឈៀនជីងជាកូនប្រុសរបស់លីយ៉ាងកូនប្រុសរបស់ជីឡានតើមែនទីមែនហើយអញ្ចឹងខ្ញុំគឺមិនបានរកមនុស្សខុសទីគ្រួសារជីគឺជាអ្នកក្លាហានគ្រប់ចំនួនលោកក៏ធ្លាប់ជាសមាជិករបស់ពួកយើងដែរតែកាលពីច្រើនឆ្នាំមុនលោកទៅដោយមិនលាពីពេលនោះមកបាត់ដំណឹងសូន្យឈឹងតើមែនទីឆ្នាំនោះឪពុកខ្ញុំត្រូវគេចោទប្រដឹងជាមេដឹកនាំធានឈីចាប់ដាក់គុកចាប់ពីពេលនោះមកបាត់ដំណឹងមុតចាស់ក្នុងរាជការគ្មាននរណាជួយគាត់គ្រូសាជីស្ទើរតែត្រូវគេសម្លាប់ផ្ដាច់ពូជពូទាល់តម្រេះខ្ញុំនាំប្រពន្ធរត់ចេញពីរាជធានីរសាត់អណ្ដែតច្រើនឆ្នាំទើបអាចរកបានកន្លែងឈរជើងមួយនៅសៀនថោងបែបនេះឯងពេលពីនោះមកក៏លាក់បាំងសមាសភាពធានឈីរបស់ខ្លួនឯងឬមួយក៏មិនចង់នឹកឃើញឡើងវិញនោះតើមែនទីលោកម្ចាស់ពេលវេលាក៏ឡងហួរទៅហើយទេពកុសលខ្ញុំមានកម្រិតមិនអាចបន្តឆន្ទៈបព្វបរោះបានពេលចាក់ចេញពីរាជធានីខ្ញុំក្រន្តចង់ការពារអ្នកផ្ទះបញ្ចប់ជីវិតមួយនេះប៉ុណ្ណោះពេលវេលាប្រែប្រួលនេះគឺជាសម័យកាលដែលខ្វះខាតអ្នកខ្លាំងពូកែមនុស្សដែលធ្លាប់ស្រែកថាអើក្រោះនៅតែមានដូចកាលពីមុនដដែលបែរជាខ្លាយទៅជាល្ងង់ខ្លៅទៅវិញមនុស្សដូចជាពួកយើងនេះផ្គុំគ្នាគឺជាខ្យល់បែកគ្នាគឺជាពពកបែកបាក់ទៅមកគឺមិនចាំបាច់បង្ខំទី
នេះគឺពួកយើងជួបគ្នាជាលើកទី1ក៏គួរតែជាលើកចុងក្រោយដែរអញ្ចឹងគឺធ្វើតាមច្បាប់ចាស់ទេចុះសាលបងបន្តិចទៅប្រើកម្លាំងទាំងអស់មកវាយលោកកុំបន្ធូរដៃឲ្យសោះប្រើអស់ពីកម្លាំងទៅនៅក្នុងក្បាច់លំពែងរបស់គ្រូសាជីពូលោកមួយស្និតនេះហៅថានាគពឹសនាគពឹសគឺមួយបែកមីកបុកបុកមិនអីទេបងធ្វើស្អីនឹងមិននេះបងវាថាសម្លាប់ពុកតាហើយធ្វើជាឪពុកក្បាច់គុណមិនពូកែតែកូនម្នាក់នេះស្វែងយល់ពីខ្លឹមសារនៃក្បាច់លំពែងបានខ្លះខ្លះដែរគ្រូសាស្ត្ររបស់ខ្ញុំរួចផុតពីការស្លាប់វិញនឹងដាច់ពូជអស់ទៅហើយណៅចុះអញ្ចឹងគឺរំលាយចិញ្ចៀនមួយវងនោះចោលទៅគ្រូសាស្ត្រជីងពួកលោកគ្មានអ្នកណាអាចស្នងបាននោះទេលោកទុកចិត្តចោះអាកំបាំងរបស់ធានជីទាំងអស់ខ្ញុំមិនអាចនិយាយមួយម៉ាត់ចេញទៅនោះទេខ្ញុំសូមសបត់មិនអាចជាដាច់ខាតពាក្យសបត់ជារបស់ដែលគ្មានកម្លាំងជាងគេនៅក្នុងលោកនេះសមុទ្រស្ងប់ផ្ទៃមេឃល្វឹងល្វើយជួបគ្នាពេលស្លាប់រស់ពពករស់សត្វ10យូជកាន់ដៅដើរតែម្នាក់ឯងមានខ្លាចក្រៃណាស់ណាស្លាប់រស់ទៅតាមព្រំលិខិតអ
ួកឯងចាំស្ដាប់រឿងនៅក្នុងយុគនេះមិនអាចនិយាយទៅក្រៅបានទេរៀបអភិសេកមិនបានកិច្ចព្រមព្រៀងចង់សម្ព័ន្ធមិត្តក៏មិនបាច់និយាយដែរជាច្រើនឆ្នាំមកនេះរៀបចំផែនការបញ្ឆោតឲ្យកងតបជីសេះរបស់ឈិនយ៉ាងចូលមកក្នុងតុងលូมันអាចត្រូវរលីងបាននោះទេបើពលាងហ៊ុនមិនយល់ព្រមទៅហើយអញ្ចឹងពួកយើងបង្កើតពលាងមួយអង្គទៀតទៅជ្រើសរើសមនុស្សស្រីម្នាក់នៅក្នុងរាជវាំងជឿលៀងមួយនេះស្គាល់ច្បាស់ពីសជីវធម៌មានរឹកពីលេចធ្លោព្រះអង្គគ្រាន់តែតែងតាំងងារជាពលាងមួយដល់គេទៅបានហើយនៅក្នុងរាជវាំងជឿលៀងនេះគឺមានតែអ៊ីយ៉ាន់ម្នាក់តែប៉ុណ្ណោះនាងដាច់ចិត្តដែរទីដាច់ចិត្តមនុស្សដែលគ្មាននគរគ្មានផ្ទះគ្មានអ្វីដែលគួរឲ្យចាប់អារម្មណ៍ច្រើនទីក្រែងខ្ញុំម្ចាស់នៅជាមួយព្រះអង្គហានតាគ្មាននគរគ្មានផ្ទះសូមជួយសូមជួយជួយចូលហាងខ្ញុំអត់នេះជួយចូលជួយចូលសម្រាប់ជើងរបស់ឯងស្រាលណាស់តែនៅមិនទាន់ចេះគ្រប់គ្រងដង្ហើមនោះទីដង្ហើមនៅលើខ្លួនរបស់អ្នកក្បាច់គុណមានដង្ហើមខុសៗគ្នាមានដង្ហើមរបស់អ្នកខ្លះដូចជាឆ្កែប្រម៉ាញ់ក៏មានដង្ហើមអ្នកខ្លះក៏ដូចជានាគហើយនឹងខ្លាដែរគឺខុសគ្នាទាំងអស់អញ្ចឹងដង្ហើមរបស់ខ្ញុំដូចជាអ្វីទៅដូចជាកណ្ដុលដែលមិនហ៊ានត្រូវពន្លឺថ្ងៃមួយក្បាលខ្ញុំមិនជាកណ្ដុលទេសូមលោកបង្រៀនក្បាច់លំពែងដល់ខ្ញុំផងទៅខ្ញុំមិនចង់រស់នៅបែបនេះអស់មួយជីវិតនោះទេនេះគឺជាមូលហេតុដែលឯងចង់រៀនក្បាច់គុណលំពែងតែមែនទីអញ្ចឹងខ្ញុំប្រាប់ឯងទៅជន់ហ่าក្បាច់គុណដែលខ្លាំងពូកែជាងគេគឺយកមកការពារសច្ចធម៌នៅក្នុងលោកមិនមែនព្រោះតែកិត្តិយសផ្ទាល់ខ្លួនខ្ញុំចង់ខ្លាចជាមនុស្សដូចជាលោកតាយ៉ាងចឹងឯងមិនដូចជាលោកតារបស់ឯងទីឯងគ្រាន់តែចង់ឈ្នះចង់ឲ្យមនុស្សទាំងអស់កោតខ្លាចចំពោះឯងតែប៉ុណ្ណោះឯងគឺក្តាប់ដងលំពេញនៅក្នុងដៃយ៉ាងណែនក៏ចង់បានជោគជ័យភ្លាមឯងបែបនេះនៅក្នុងចិត្តទុនខ្សោយយូរណាស់មកហើយមិននឹងសាកសមរៀនក្បាច់លំពេញដែលខ្លាំងជាងគេនៅក្នុងលោកទៅពីតូចដល់ធំខ្ញុំស្អប់នៅណាដូចគេថាឯងនឹងមិនសមបំផុត
ម្ដាយខ្ញុំជាប្រពន្ធចុងខ្ញុំជាកូនរបស់ប្រពន្ធចុងហេតុនេះខ្ញុំមិនសមនឹងចូលបន្ទប់សិភៅឪពុកចង់ឲ្យប្អូនប្រុសមានសភាពលេចធ្លោពេលដែលជួបគេនិយាយថាគឺជាកូនល្អរបស់គ្រួសារជីតែមនុស្សទាំងអស់នេះសំបីគ្រួសារជីមានកូនប្រុសពីរនាក់ក៏មិនដឹងដែរតែយ៉ាងហោចណាស់ក៏ឯងមានលំពេងចង្គំខ្លាដែរនោះគឺជានិមិត្តរូបនៃភាពអំនួតរបស់គ្រួសារជីឯងហើយលោកស្គាល់តារបស់ខ្ញុំក៏ធ្លាប់ឃើញលំពេងមួយដើមនេះដែរឬមួយលោកមិនដឹងថាលំពេងនេះលោកឪពុកឲ្យខ្ញុំព្រោះតែអ្វីទេខ្ញុំប្រកាសជាដឹងហើយព្រោះនេះគឺជាអាវុធនៃដួងព្រលឹងឪពុករបស់ឯងគឺមិនចង់ឲ្យបងប្អូនប្រុសឯងនេះទៅផ្សងគ្រោះថ្នាក់ដល់ថ្នាក់នេះទីមិនខុសទេគេនិយាយថាអភ័ព្វពីកំណើតតែខ្ញុំមិនជឿលើទេវតាទេខ្ញុំចង់ហាត់លពេងខ្ញុំចង់ហាត់ឲ្យខ្លាំងជាងអ្នកណាទាំងអស់គឺខ្ញុំមិនចង់ដើរតាមក្រោយគេទេខ្ញុំចង់ធ្វើឲ្យឈ្មោះជាយ៉ាមួយនេះសរសេរនៅមុខគេជារៀងរហូតទៅដល់លើមកហើយជាអ្នកចំនួនក្រោយរបស់គ្រូសាជីគួរតែសម្លឹងមើលក្បាច់លំពេងដែលអាចប្រហារនេះបានចំណែកឯងអាចរៀនបានប្រមាណគឺមើលទៅលើវាសនារបស់ឯងទៅចុះខ្លឹមសារនៃក្បាច់គុណទាំងអស់គឺស្ថិតនៅលើរង្វង់រង្វង់លោកតាទួតរបស់ជីយ៉ាងបែជាបង្កើតក្បាច់លំពេងម្យ៉ាងនេះគឺជាក្បាច់លំពេងដែលអស្ចារ្យហើយស្មោះត្រង់ជាងគេក្នុងលោកនេះវាមានឈ្មោះថាលំពេងដ៏ខ្លាំងក្លាខ្ញុំធ្វើឲ្យឯងមើលតែម្ដងតែប៉ុណ្ណោះឯងរៀនចេះបានប្រមាណគឺមើលទៅលើវាសនារបស់ឯងហើយថ្ងៃក្រោយឯងគឺយកវាទៅដណ្ដើមគេឈ្មោះឬក៏យកវាទៅធ្វើសង្គ្រាមដូច្នេះសុទ្ធតែជាជម្រើសរបស់ខ្លួនឯងប្រើវាដោយរបៀបណាខ្លួនឯងជាអ្នកកំណត់ដូច្នេះឯងត្រូវប្រើវាដោយត្រឹមត្រូវទៅចុះបន្តក្រមវិញនេះធំធេងតែมันអាចទទួលយកមនុស្សដូចជាពុកនេះបានទៀត
ហើយក្រុមនៅមានដដែលទស្សនារឿងភេទថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត